បាទជំរាបសួរបងប្អូនអរគ្នាខ្ញុំបាទឈ្មោះលឹមអណ្ឌឿនម្ចាស់សិប្បកម្មផលិតនិងចែកចាយលូបេតុងស្តង់ដាអង្គរប្លុកបាទជាប្រភេទខ្នាតលូបេតុងវែងវែងហើយដើម្បីសម្រួលដល់អតិថិជនក្នុងការប្រើប្រាស់បានលឿនគុណភាពលូរបស់យើងត្រូវបានឆ្លងកាត់ឡាបូពិសោធន៍នៅក្រសួងសាធារណការគ្រប់ទំហំគ្រប់មុខកាត់បាទដែលជាប់ចំណាត់ថ្នាក់ទី2និងទី3ខ្ញុំបានសម្រេចចិត្តផលិតសម្ភារៈលូបេតុងនេះគឺចូលរួមដើម្បីចូលរួមអភិវឌ្ឍប្រទេសកម្ពុជាយើងតាមរយៈរៀបចំបណ្ដាញលូដោះទឹកប្រព័ន្ធដោះទឹកឲ្យបានដើម្បីរក្សាបរិស្ថានឲ្យបានស្អាតហើយនឹងកាត់បន្ថយការលិចលង់ដើម្បីចូលរួមមួយផ្នែកដល់ការអភិវឌ្ឍប្រទេសកម្ពុជាយើងបាទ។